Thank you.
ឆ្នាំចន្ទពីមានឆ្នាំជួនរស័ពមុនទុំទៅឆ្នាំកើតស្ថានភាពកើតខាងការវិខសម្រាប់ឆ្នាំខមិនចិត្តសំឡងឆ្នាំរងមុនទុំទៅចូលចិត្តស្រឡាញ់ឆ្នាំរស័ពគុំលើប្រាសាទបរាឆ្នាំរកការឆ្នាំមកឆ្នាំរកការគុំលើការទុំហូតឆ្នាំកុលឯកសារពុទ្ធសករាជ2500ហើយមានថាទុំសារពីពលិយយើងមកបោះពួនជួនក្នុងកម្មវិធីនេះឲ្យពលរស័ពគុំប្រុសរបស់គុំប្រុសទេពីបានសុខបានចម្រើនតរទៅយន្តតបវាងយន្តតបវាងយន្តតបវាង